អីយូយបងប្អូននេះមហាតាន់លួចមើលគាត់សិនហើយចាំទៅសួរគាត់តាមគ្រូឯងអូយស្ងាត់ស្ងាត់បងប្អូនបាទនេះយូអីមកបងប្អូនបាទតាំងពីសាច់កពួនជើងកពួនដៃបាទស៊ីភេកក្បាលពោះលយមែនតើបងប្អូនបាទការបង្ខាត់របស់គាត់បាទតែអត់ទាន់មានឈ្មោះប្រកួតទេបងប្អូនបាទចាំមើលអស់គ្នាថាតើក្នុងខែណាបាទប្រហែលខែទៀតបាទគាត់មានឈ្មោះប្រកួតបាទហើយសម្រាប់ការអត់ទាន់មានមកប្រកួតនេះគឺគាត់បញ្ញាហើយគឺគាត់ចូលមកហាត់គឺហាត់ដើម្បីគុណខ្មែរបាទផ្សព្វផ្សាយគុណខ្មែរយើងហើយគាត់ដាក់ចិត្តដាក់កាយមកគឺទោះតែមិនទាន់បានមកប្រកួតក៏ដោយក៏គាត់នៅតែប្រឹងហ្វឹកហាត់គាត់នឹងសង្ឃឹមថាថ្ងៃណាមួយគាត់នឹងបានឡើងប្រកួតនឹងកម្មវិធីធំៗផងគេដែរបន្ទាប់ពីបានមកប្រកួតរហូតដល់ច្រើនប្រកួតនឹងជាពិសេសទៀតគឺសមត្ថភាពរបស់គាត់បាទយោយនេះបងប្អូនសុត្រៃមហាតានយ៉ាងម៉េចដែរមួយរយៈនេះសុខទុក្ខយ៉ាងណាសบายធម្មតាបងចូលឆ្នាំចូលទៀនឮថាអត់មានបានទៅស្រុកទៅអីទេអត់ទៅស្រុកទេបងយើងទៅធ្វើចំការបងអញ្ចឹងហ៎ទៅធ្វើចំការយ៉ាងម៉េចដែរក្រុមសុខាខាងមហាតានទៅម៉ាញ់ហ្នឹងគាត់អត់អីទេបងគាត់អត់មានបញ្ហាគឺថាពេលដែលខ្ញុំមកជួបបង្ហាត់នេះក៏អត់មានថៃក៏មានតែជំរុញលើចិត្តខ្ញុំថែមមកអញ្ចឹងហើយយកឲ្យសម្រាប់ការបង្ហាត់អីមើលទៅស៊ូមើលទៅខំប្រឹងហាត់ណារាល់ថ្ងៃនេះមើលទៅសម្រាប់ហាត់តាំងស្លាញ់វិស័យសិលបដាគុណខ្មែរនេះយូរនៅយូរបងយូរបាទតាំងពីខ្ញុំនៅវ័យ10ឆ្នាំជាងមកវិញ10ឆ្នាំជាងតែខ្ញុំមិនអាចមានឱកាសបានមកជួបហាត់ត្រឹមតែឆ្នាំ2023ខ្ញុំអាចមានឱកាសមកហ្វឹកហាត់បាននេះជាងសម្រាប់មហាតាន់គិតយ៉ាងម៉េចដែរជើងចូលមកហ្វឹកហាត់នេះគោលដៅរបស់យើងចង់ដាក់គោលដៅយ៉ាងម៉េចខ្លះសប្តាហ៍នេះខ្ញុំចង់ហ្វឹកហាត់ខ្លួនឯងបានអូថ្ងៃទី1ចង់មានឱកាសបានណាប្រកួតដូចជាសោះច្បងធំៗដែរបាទខំប្រឹងរាល់ថ្ងៃដើម្បីទីយើងធ្វើខ្លួនឯងបានអូតើថ្ងៃអនាគតតើមហាតាន់ប្រាជ្ញាចិត្តខ្លួនឯងថាបើសិនជាមានឱកាសប្រាជ្ញាថានឹងនាំអ្វីចូលក្លឹបខ្លះនៅថ្ងៃអនាគតខាងមុខនេះខំប្រឹងអស់ពីលទ្ធភាពឲ្យបានអស់សិនជាអាចមានការប្រកួតធំៗដណ្ដើមខ្សែបាត់ខ្ញុំនឹងយកខ្សែបាត់ជូនក្លឹបដល់ឲ្យបានអីយ៉ូយបាទនេះឲ្យបងប្អូនណាទឹកចិត្តកីឡាករបាទទឹកចិត្តអ្នកហាត់អ្នកប្រយុទ្ធទោះតាចាញ់ឬឈ្នះធ្វើមិនឲ្យអស់ពីលទ្ធភាពនៅលើសៃវៀនអីយោយមិនធម្មតាទេបងប្អូនបាទសង្ឃឹមថាមហាតាន់បើសិនជាមានការប្រកួតនឹងធ្វើបានល្អទៅចុះបាទហើយជាពិសេសមួយទៀតការវឹកហាត់របស់មហាតាន់មិនថាភេទបងប្អូនឬក៏ភេទមួយណាទេដែលតែងមកយកវីដេអូមហាតាន់គឺមហាតាន់តែងតែចិញ្ចឹមចិត្តគឺធ្វើមិនធ្វើឲ្យបានល្អក្នុងការវឹកហាត់ហើយនឹងឡើងប្រកួតមែនទេបាទអីយ៉ូយតោះបងមហាតាន់មានអីជូនពរបងប្អូនយើងទេសម្រាប់វីដេអូមួយនេះវីដេអូមួយនេះខ្ញុំសូមផ្ញើជូនដល់បងប្អូនហើយតែងតែឆ្លាញ់តោះចូលខ្ញុំបានមកដល់សប្តាហ៍នេះទោះអត់ទាន់បានមកប្រកួតក៏ដោយខ្ញុំអត់ទាន់បានប្រកួតយ៉ាងណាស្ដីក៏ដោយក៏នៅតែមានអ្នកគ្រប់គ្រងច្រើនណាក៏នៅតែមានអ្នកគ្រប់គ្រងបងប្អូនឆ្លាញ់មិនចូលចិត្តខ្ញុំបានហើយខ្ញុំបាននឹងខំប្រឹងបដញ្ញាជីវិតនឹងខំប្រឹងបង្ហាត់ឲ្យបានអត់តទៅថ្ងៃមុខទៀតបាទអូខេអរគុណច្រើនមហាតាន់អរគុណ